តើផលិតផលពីរដូចគ្នាគេប្រគល់ប្រជែងដោយពឹងផ្អែកទៅលើការដាក់ថ្លៃមែនទេគេអាចប្រៀបធៀបទៅលើការដាក់ថ្លៃបានប៉ុន្តែมันអាចប្រៀបធៀបទៅលើគុណតម្លៃរបស់ផលិតផលនោះទេផលិតផលមានគុណតម្លៃគឺអាចដាក់ថ្លៃខ្ពស់បានប៉ុន្តែផលិតផលដែលមានគុណតម្លៃគឺដាក់ថ្លៃខ្ពស់ប៉ុណ្ណាក៏លក់មិនបានដាក់ថ្លៃទាបប៉ុណ្ណាក៏លក់មិនដាច់នោះដែរផលិតផលមានគុណតម្លៃគឺមានគុណតម្លៃរួមទាំងការផលិតការធ្វើទីផ្សារនិងការលក់គុណតម្លៃនៅក្នុងការផលិតគឺផ្ដោតទៅលើគុណភាពផ្ដោតទៅលើភាពរឹងមាំភាពយូរអង្វែងហើយចំណុចអ្វីដែលជាចំណុចពិសេសដែលអាចឆ្លើយតបទៅនឹងតម្រូវការរបស់អ្នកប្រើប្រាស់ផលិតផលដែលមានគុណតម្លៃក៏មានគុណតម្លៃទៅលើការផ្សព្វផ្សាយនោះដែរការផ្សព្វផ្សាយដែលបង្ហាញអំពីអត្ថប្រយោជន៍ការផ្សព្វផ្សាយដែលបង្ហាញអំពីភាពសម្បូរបែបការផ្សព្វផ្សាយអំពីអ្វីដែលជាគុណតម្លៃដែលឆ្លុះបញ្ចាំងទៅកាន់ផលិតផលហើយអាចបង្ហាញអំពីភាពមោទនភាពទៅកាន់អ្នកប្រើប្រាស់រាល់ការផ្សព្វផ្សាយនៅផលិតផលដែលមានគុណតម្លៃគេតែងតែជ្រើសរើសមេតិកាណាគេតែងតែជ្រើសរើសអ្នកតំណាងនៃការផ្សព្វផ្សាយណាដែលអាចឲ្យផលិតផលរបស់គេមានគុណតម្លៃហើយបង្ហាញអំពីចរិតលក្ខណៈនៃផលិតផលដែលមានគុណតម្លៃនោះទិសដៅនៅក្នុងការលក់ផលិតផលដែលមានគុណតម្លៃក៏ផ្ដោតទៅលើការលក់ដែលមានគុណតម្លៃដូចគ្នាការលក់ដែលមានគុណតម្លៃគឺផ្ដោតទៅលើការលក់អត្ថប្រយោជន៍ការលក់នៅដំណោះស្រាយហើយនឹងការលក់នៅឧត្តមភាពខុសពីផលិតផលដែលមិនមានគុណតម្លៃដែលផ្ដោតទៅលើការដាក់ថ្លៃសំបីតែអ្នកលក់នៅក្នុងផលិតផលដែលចូលចិត្តនិយាយអំពីតែថ្លៃរបស់វាឬក៏ការដាក់ថ្លៃឬក៏ការប្រៀបធៀបទាក់ទងទៅនឹងថ្លៃគឺច្រើនតែលក់បែបប្រជាអ្នកលក់ប្រភេទនេះគឺជាអ្នកលក់ដែលចូលចិត្តបញ្ចូលភាពច្រើនទៅកាន់អតិថិជនគាត់មិនសូវចូលចិត្តបង្ហាញអំពីទំនុកចិត្តរបស់ផលិតផលរបស់គាត់ទៅកាន់អ្នកប្រើប្រាស់ឬក៏អតិថិជននោះទេគាត់ច្រើនតែយកពាក្យបញ្ចូលច្រើនតែបញ្ចុះបញ្ចូលច្រើនតែលើកជើងអតិថិជនដើម្បីឲ្យទិញផលិតផលរបស់គាត់ហើយច្រើនតែបង្អាក់ផលិតផលអ្នកដទៃឬក៏ផលិតផលដូចគ្នាឬក៏ស្រដៀងគ្នាដែលជាដៃគូប្រកួតប្រជែងតាមរយៈតម្លៃថោកជាងឬក៏តម្លៃល្អជាងនៅកន្លែងនេះការលក់បែបនេះគឺច្រើនតែការលក់ប្រជាហើយអ្នកលក់ប្រភេទនេះច្រើនតែជាអ្នកលក់ដែលមិនមានជំនាញវិជ្ជាជីវៈពិតប្រាកដនោះទេប្រសិនបើលក់បានក៏បានតែជាមួយនឹងអតិថិជនដែលស៊ីចូលឬក៏អតិថិជនដែលស្គាល់គាត់តាមរយៈបណ្ដាញណាមួយបន្តិចបន្តួចក្នុងភាគរយទៀតតែប៉ុណ្ណោះឥឡូវនេះចូលបងប្អូនធ្វើជាអ្នកលក់ដែលមានគុណតម្លៃឲ្យសមស្របជាមួយផលិតផលថ្លៃថ្លៃរបស់បងប្អូនដូចគ្នាម្ចាស់អាជីវកម្មដូចគ្នាប្រសិនបើបងប្អូនមានផលិតផលមួយដែលស្រដៀងជាមួយនឹងផលិតផលដែលគួរប្រកួតប្រជែងរបស់យើងយើងគួរតែរៀបនៅអ្វីដែលបង្ហាញអំពីគុណតម្លៃរបស់ផលិតផលរបស់យើងមិនមែននិយាយអំពីថ្លៃហើយប្រទៀបតម្លៃដើម្បីទៅប្រកួតប្រជែងនោះទេហើយដើម្បីពីព្រោះថាក្នុងចិត្តសាស្ត្រនៅក្នុងការលក់ឬក៏លក្ខខណ្ឌក្នុងការទិញអ្នកទិញគឺពួកគាត់ចូលចិត្តទិញនៅផលិតផលដែលមានតម្លៃថ្លៃប៉ុន្តែគាត់ចង់បានផលិតផលដែលអាចសមស្របជាមួយនឹងលុយដែលគាត់អាចទិញបានឬក៏ថ្លៃដែលគាត់អាចទិញបានតែគាត់ចង់បានផលិតផលថ្លៃហើយផលិតផលថ្លៃគឺមិនមែនថ្លៃលើតែតម្លៃនោះទេថ្លៃទាំងគុណភាពថ្លៃទាំងនៅអត្ថប្រយោជន៍ដែលគាត់ទទួលបានឬក៏អត់ដំណោះស្រាយដែលគាត់ទទួលបានពីផលិតផលនោះហើយនេះបងប្អូនចូលព្យាយាមបង្កើនគុណតម្លៃនៅផលិតផលរបស់បងប្អូនទាំងការផលិតទាំងការធ្វើទីផ្សារហើយនិងការលក់បងប្អូនត្រូវតែមានប្រព័ន្ធនៃការប្រតិបត្តិការទៅលើអាជីវកម្មរបស់បងប្អូនឲ្យសមស្របទៅជាមួយនឹងចក្ខុវិស័យឬក៏គុណតម្លៃនៅក្នុងផលិតផលរបស់បងប្អូនឲ្យវាចូលនៅក្នុង line ទាំងមួយទាំងចក្ខុវិស័យទាំងគុណតម្លៃរបស់ផលិតផលទាំងការផលិត
ទាំងការធ្វើទីផ្សារហើយនិងការលក់មិនមែនយើងយកការដាក់ថ្លៃទៅប្រៀបធៀបឬក៏ទៅបង្អាក់ដៃគូប្រកួតប្រជែងរបស់យើងនោះទេអ្នកប្រើប្រាស់ពួកគាត់នឹងមិនពេញចិត្តជាមួយនឹងទង្វើបែបនោះទេអ្នកប្រើប្រាស់ពួកគាត់នឹងមិនពេញចិត្តជាមួយនឹងទង្វើនៃការលក់បែបនោះទេឥឡូវនេះបើសិនបើបងប្អូនចង់បានប្រាក់ចំណេញតែការចេញពីការលក់ការផ្សព្វផ្សាយហើយនឹងការផលិតរបស់ផលិតផលឬក៏សេវាកម្មរបស់បងប្អូនបងប្អូនជាយឹមរកគុណតម្លៃទាំងឡាយណាដែលដាក់ចូលទៅក្នុងមុខព្រួញគឺដំណោះស្រាយទៅកាន់អ្នកប្រើប្រាស់មិនថាវាជាសេវាកម្មមិនថាវាជាផលិតផលនោះទេបងប្អូនត្រូវតែសម្លឹងមើលអតិថិជនគោលដៅតំបន់គោលដៅរបស់ផលិតផលឬក៏សេវាកម្មរបស់បងប្អូនតើបងប្អូនអាចបញ្ជ្រាបនៅផលិតផលឬក៏សេវាកម្មរបស់បងប្អូនអាចដោះស្រាយទៅកាន់អតិថិជនកម្រិតផលិតផលដែលមានតម្លៃថ្លៃក៏វាស្វែងរកអតិថិជនដែលមានអត្តមភាពអតិថិជនដែលមានកិត្តិនាមល្បីល្បាញអតិថិជនដែលមានលុយច្រើនដូចគ្នាហើយនេះបើសិនជាបងប្អូនចង់លក់បានថ្លៃបងប្អូនត្រូវតែធ្វើឲ្យផលិតផលរបស់បងប្អូនថ្លៃដូចគ្នាទើបវារត់ទៅរកអតិថិជនដែលហ៊ានចាយលុយថ្លៃថ្លៃឬក៏ចាយលុយច្រើនហើយនេះបងប្អូនត្រូវយល់អំពីគុណតម្លៃនៅក្នុងផលិតផលឬក៏សេវាកម្មមិនមែនឲ្យតែមានលក្ខណៈថាមកតែថ្មីឆ្នាំថ្មីសេរីថ្មី2024បងប្អូនអាចលក់បាននោះទេទោះបីជាបងប្អូនលក់ក្នុងតម្លៃថោកឬក៏តម្លៃសមរម្យក៏អតិថិជនក៏មិនទិញដែរព្រោះថាផលិតផលខ្លះវាអាចល្អប៉ុន្តែបងប្អូនមិនចេះវិធីឬក៏មិនចេះតិចនិកក្នុងការបង្ហាញអំពីគុណតម្លៃរបស់ផលិតផលនោះដាក់នៅក្នុងការផ្សព្វផ្សាយហើយនិងការលក់ផលិតផលខ្លះមិនត្រូវបានលក់ដាច់តាមរយៈអ្នកលក់ដែលមិនចេះយកគុណតម្លៃរបស់ផលិតផលរបស់ខ្លួនយកទៅលក់ច្រើនតែបង្អាប់ផលិតផលខ្លួនឯងដោយមិនដឹងខ្លួនតាមរយៈមិនចេះលក់តែម្ដងមិនមានវិធីសាស្ត្រមិនមានរបៀបនៃការលក់ឬក៏ក្បួនលក់ឲ្យបានត្រឹមត្រូវមិនមានវិធីសាស្ត្រឬក៏មិនមានក្បួននៃការផ្សព្វផ្សាយបានត្រឹមត្រូវស្របពេលដែលផលិតផលរបស់ខ្លួនវាអាចជាផលិតផលល្អហើយអាចទៅ compare អាចទៅប្រកួតប្រជែងជាមួយគេហើយប៉ុន្តែយើងអាចទាស់នៅក្នុងកលឹះពីរនេះគឺការផ្សព្វផ្សាយនិងការលក់ឥឡូវនេះបងប្អូនអាចចូលកលេចមកវិញជាមួយនឹងចំណុចខាងក្នុងរបស់ផលិតផលឬក៏នៅក្នុងអាជីវកម្មរបស់បងប្អូនតើផលិតផលរបស់បងប្អូនអាចដាក់បន្ទុកបានដល់កម្រិតណាហើយអ្នកអាចដាក់ថ្លៃដែលបងប្អូនចង់បាននឹងប្រព័ន្ធណាដើម្បីបងប្អូនចូលមករៀបនៅក្នុងយុទ្ធសាស្ត្រក្នុងការលក់និងការធ្វើទីផ្សារហើយយុទ្ធសាស្ត្រនៅក្នុងការលក់ក្នុងការធ្វើទីផ្សារគឺវាកើតចេញពី feedback វាកើតចេញពីតម្រូវការនៃដំណោះស្រាយណាមួយនៃផលិតផលរបស់បងប្អូនទៅកាន់អ្នកប្រើប្រាស់ហើយបងប្អូនយកចំណុចពិសេសនៃផលិតផលរបស់បងប្អូននោះដាក់ក្នុងការផ្សព្វផ្សាយខ្ញុំឃើញការផ្សព្វផ្សាយរបស់ក្រុមហ៊ុនរថយន្តមួយគឺគាត់តែងតែយកចំណុចពិសេសរបស់ផលិតផលរបស់គាត់ដាក់ចូលក្នុងការផ្សព្វផ្សាយគាត់ហើយគាត់ហ៊ានចំណាយទៅលើការផ្សព្វផ្សាយនោះដើម្បីទទួលបានអតិថិជនល្អល្អដូចគ្នាកន្លែងនេះបងប្អូនខ្លះមួយចំនួនដែលជាម្ចាស់អាជីវកម្មឬក៏អ្នកផ្សព្វផ្សាយមេតិការទីផ្សារមួយចំនួនបងប្អូនត្រូវតែយល់ថាហេតុអ្វីបងប្អូនចង់ចំណាយតិចហើយចង់បានលទ្ធផលខ្ពស់ទៅលើការផ្សព្វផ្សាយមែនទែនទៅចំណាយទៅលើការផ្សព្វផ្សាយយើងត្រូវគិតដូចគ្នាប៉ុន្តែរបៀបនៃការផ្សព្វផ្សាយរបស់យើងផែនការនៃការផ្សព្វផ្សាយរបស់យើងឬក៏គំនិតយុទ្ធសាស្ត្រនៃការផ្សព្វផ្សាយរបស់យើងវិមានតម្លៃអាចយកទៅប្រើប្រាស់ជាមួយនឹងថ្លៃចំណាយយើងវាទូទាត់គ្នាដែរអត់ប្រសិនបើគំនិតឬក៏យុទ្ធសាស្ត្រនៃការផ្សព្វផ្សាយរបស់យើងវាសមល្មមដែលអាចយើងរកបាននៅអតិថិជនថ្មីជាប្រចាំរក្សាអតិថិជនចាស់ដែលយើងកំពុងមាននៅក្នុងដៃហើយបង្កើនផលិតភាពនៃការលក់បានច្រើនយើងគួរតែហ៊ានចំណាយទៅលើការផ្សព្វផ្សាយដើម្បីរកបានអតិថិជនថ្មីហើយនឹងបង្កើននូវផលិតភាពទៅលើការលក់ចំណុចនេះបងប្អូនខ្លះគាត់គិតរនាំងទៅលើការថ្លៃទៅលើការផ្សព្វផ្សាយឬទីមួយដែលបងប្អូនត្រូវគិតក្នុងនាមជាម្ចាស់អាជីវកម្មឬក៏អ្នកធ្វើទីផ្សារគឺបងប្អូនគិតអំពីយុទ្ធសាស្ត្រក្នុងការធ្វើទីផ្សាររបស់បងប្អូនហើយយុទ្ធសាស្ត្រនោះគឺបងប្អូនត្រូវតែរៀនដកស្រង់ចេញពីចំណុចខាងក្នុងទៅមុនចំណុចខាងក្នុងគឺចំណុចខ្លាំងចំណុច unique របស់ផលិតផលរបស់បងប្អូនហើយបងប្អូនយកទៅផ្សាយចេញដើម្បីឲ្យអ្នកមើលឬក៏ user
គេប្រៀបធៀបរវាងផលិតផលរបស់បងប្អូននិងផលិតផលដែលជាដៃគូប្រកបប្រជែងរបស់បងប្អូនតើវាមានគុណតម្លៃប្រពន្ធណាហេតុអ្វីបានជាផលិតផលពីរនេះមានតម្លៃខ្លាយដូចគ្នាឬក៏មួយទៀតជាងមួយខ្ពស់ជាងហើយផលិតផលពីរនេះវាអាចដោះស្រាយនៅចំណុចណាខ្លះទៅលើការទិញរបស់អ្នកប្រើប្រាស់វាអាចដោះស្រាយទៅលើអត្ថប្រយោជន៍បានប៉ុណ្ណាតើវាអាចដោះស្រាយតាក់ទងទៅនឹងដំណោះស្រាយនៃបញ្ហាតម្រូវការរបស់អ្នកប្រើប្រាស់បានប្រពន្ធណាតើវាធ្វើឲ្យជីវិតរបស់អ្នកប្រើប្រាស់នឹងប្រសើរយ៉ាងម៉េចជីវិតអ្នកប្រើប្រាស់ប្រសើរទី1គាត់អាចមានអារម្មណ៍ភាពពីការប្រើប្រាស់ទី2គាត់អាចរកចំណូលបានពីការប្រើប្រាស់ទី3គាត់អាចមានកេរ្តិ៍ឈ្មោះពីការប្រើប្រាស់ទី4គាត់អាចទទួលបាននៅអាកាសផ្សេងៗពីការប្រើប្រាស់របស់ផលិតផលគាត់ហើយនេះចំណុចត្រួសត្រាសខ្លះខ្លះមួយចំនួនបងប្អូនអាចយកទៅគិតនៅក្នុងមេតិការនៃការធ្វើទីផ្សារឬក៏ការផ្សព្វផ្សាយដាក់ចូលនៅក្នុងផលិតផលរបស់បងប្អូននៅក្នុងវីដេអូនេះខ្ញុំមានចំណាយប្រព័ន្ធនេះចែកទៅកាន់បងប្អូនទាំងគ្នាប្រសិនបើបងប្អូនមានចំណុចដែលចង់ចែករំលែកនៅក្នុងវីដេអូនេះបងប្អូនអាចចែករំលែកបានជាចុងក្រោយសូមជូនពរបងប្អូនមានសុខភាពល្អហើយជោគជ័យនៅក្នុងកិច្ចការងារនិងដំណើរជីវកម្មរបស់បងប្អូនសូមអរគុណ។